ាគូនឹងទូទួសេរីឡងនេះឋានរុងរឿងដោយព្រះទីម្ចាស់យើងទ្រង់ស្រឡាញ់ស្មោះសលះបង់ព្រះជន់យកព្រះលោកមកទ្រង់ហើយនាំយើងចូលYesu, why say?